ទុលាការខេត្តសៀមរាបសម្រេចឃុំខ្លួនជនសង្ស័យម្នាក់ដែលប្រមាថប្រហាក់សាទតាម សាឡាដំបងខេត្តសៀមរាបកាលពីថ្ងៃម្សិលមិញបានចេញដីកាបង្គាប់ឲ្យដាក់ពន្ធនាគារបណ្ដោះអាសន្នបរមម្នាក់ដែលបានចែកចាយបន្តនៅសារប្រមាថព្រះជេស្តាព្រះមហាក្សត្រខ្មែរបើតាមអាជ្ញាធរខេត្តសៀមរាបបុរសដែលបង្ហោះសារប្រមាថព្រះជេស្តាព្រះមហាក្សត្រត្រូវបានកម្លាំងនគរបាលខេត្តសៀមរាបស្រាវជ្រាវនិងឈានទៅដល់ការចាប់ខ្លួនកាលពីថ្ងៃទី15ខែឧសភា ជនសង្ស័យដែលរងការចាប់ប្រកាន់ពីបទប្រមាថព្រះមហាក្សត្រនេះមានឈ្មោះថាបានសំភីវ័យ76ឆ្នាំមករបរជាជាងកាត់សក់បច្ចុប្បន្នរស់នៅភូមិពន្លឺព្រះផុសឃុំកំពង់ក្តីស្រុកជីក្រែងខេត្តសៀមរាបសូមកត់សម្គាល់ថានេះគឺជាករណីទី2ហើយដែលសមត្ថកិច្ចនិងតុលាការកម្ពុជាបានអនុវត្តច្បាប់ទៅលើជនដែលជាប្រមាថព្រះមហាក្សត្របន្ទាប់ពីច្បាប់ស្តីពីវិសោធនកម្មក្រមព្រហ្មទណ្ឌដែលបញ្ចូលបន្ថែមមាត្រាដាក់ទោសទណ្ឌលើអ្នកប
ក៏បានសម្ដែងឃុំឃ្លុំបណ្ដាសន្និយោសាលាបឋមសិក្សាទៅតាហ៊ូក្រុងស្ទឹងសែនដែលបានជេរប្រមាថព្រះយេស្តាព្រះមហាក្សត្រតាមបណ្ដាញសង្គម Facebook ចំណែកអាញាធរខេត្តប្រវីហៀកាលពីឆ្នាំសមិញបានប្រគល់អធិធិយកងតវៀតណាមដែលបានរកឃើញនៅក្នុងខែនេះចំនួន7បន្ថែមទៀតទៅអាញាធរខេត្តយ៉ាងឡាយរបស់ប្រទេសវៀតណាមតាមអភិបាលខេត្តប្រវីហៀអាញាធរនឹងរករកអធិធិយកងតវៀតណាមបន្តទៀតគូបញ្ជាក់ថាការរករកអធិធិយកងតវៀតណាមដែលបានស្លាប់នៅក្នុងទឹកដីកម្ពុជានាសម័យសង្គ្រាមនេះគឺធ្វើឡើងក្នុងខែនេះតាំងពីឆ្នាំ2013មកសូមស្ដាប់វ៉ាន់សេគុនធី សម្រាប់ខេត្តប្រវីហៀនេះគឺជាលើកទី15ហើយដែលអាញាធរខេត្តនេះបានប្រគល់អតិថិធិកងតវៀតណាមឲ្យទៅអាញាធរក្រុងហាណូយលោកអ៊ុនចាន់ដាអភិបាលខេត្តប្រវីហៀបានអះអាងថាកិច្ចចាប់តាំងពីឆ្នាំ2003មកដល់ពេលនេះគឺអាញាធរខេត្តប្រវីហៀបានរកឃើញនិងធ្វើមេត្តាភូមិនិវត្តអតិថិធិកងតវៀតណាមបានចំនួនប្រមាណ560អតិថិធិហើយក្រៅពីខេត្តប្រវីហៀនេះអាញាធរខេត្តរតនគិរីអណវិញក៏ទើបបានប្រគល់អតិថិធិកងតវៀតណាមទៅឲ្យអាញាធរក្
ចំណែកការរករកវិញគឺធ្វើឡើងតាមរណាខេត្តនានានៅក្នុងប្រទេសកម្ពុជាអញ្ញាធិបតេយ្យបានអង្គការកងទ័ពរបស់ខ្លួនប្រមាណជា2ម៉ឺននាក់បានស្លាប់នៅក្នុងប្រទេសកម្ពុជាហើយបតារបាយការណ៍របស់គណៈកម្មការពិសេសស្វែងរកអតិថិជនគឺនៅសល់អតិថិជនរបស់ជនជាតិវៀតណាមជិត4000នាក់ទៀតនៅកម្ពុជាដែលមិនទាន់ត្រូវបានរកឃើញនៅឡើយទេកម្ពុជានិងវៀតណាមបានកំណត់គោលដៅបញ្ចប់ការស្វែងរកអតិថិជនជនជាតិវៀតណាមនៅកម្ពុជាទាំងអស់ហើយធ
ធ្វើឡើងជួនពេលដែលកម្ពុជាបានសម្រេចបាក់ការរករកអតិធិធិតទីហ៊ានអាមេរិកនៃកម្ពុជាសរដ្ឋអាមេរិកបានសម្ដែងការខកចិត្តចំពោះការសម្រេចនេះក៏ប៉ុន្តែប្រមុខរដ្ឋាភិបាលកម្ពុជាបានអះអាងថាការបាក់នេះមានលក្ខណៈបណ្ដោះអាសន្នតែប៉ុណ្ណោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាការរករកអាចបន្តឡើងវិញបាននៅពេលដែលតនកម្មទេតការលើមន្ត្រីការទូតចុងពោះកម្ពុជាត្រូវអាមេរិកដកចេញវិញជាមុនសិន នៅក្នុងឱកាសទិវាជាតិនៃការចងចាំ20ឧសភាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់ចូលរួមថែរក្សាការពារសន្តិភាពឲ្យបានគង់វង្សសូមបញ្ជាក់ថានៅថ្ងៃទី20ឧសភារដ្ឋាភិបាលកម្ពុជាបានចាត់ទុកថាជាថ្ងៃឈប់សម្រាកបុណ្យជាតិដើម្បីប្រារព្ធទិវាជាតិនៃការចងចាំក្នុងគោលដៅរំលឹកនាថ្ងៃដល់ជនរងគ្រោះជាង3លាននាក់ដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងរបបប្រល័យពូជសាស្ត្រប៉ុលព
ពីជាប្រារព្ធឡើងនៅឯស្រៈមន្ទីរប្រឡាយពូជសាសបឹងជើងឯកស្ថិតនៅក្នុងខណ្ឌដង្កោជាទីក្រុងភ្នំពេញដោយមានការចូលរួមពីមហាជនទូទៅជាង7000នាក់ពីទីនេះត្រូវបានប្រារព្ធធ្វើឡើងក្រោមអធិបតីភាពរបស់អភិបាលរាជធានីភ្នំពេញលោកឃុំស្រេងនិងអតីតអភិបាលរាជធានីភ្នំពេញលោកប៉ាសជាតវងនិងអ្នកមុខនៃការជាច្រើនរូបទៀតពីទីនេះបានចាប់ផ្ដើមដោយការសម្ដែងរឿងខ្លីស្ដីពីការឡើងឋានអំណាចនៃរបបប្រឡាយពូជសាសប៉ុលពតនិងការ
ទីមានចិត្តនៃការចងចាំត្រូវបានរដ្ឋាភិបាលកម្ពុជាប្ររូបឡើងដើម្បីជាការរំលឹកដល់វិញ្ញាណក្ខន្ធដល់ជនរងគ្រោះជាង3លានអ្នកដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្ងៃទី 20 ឧសភានេះគឺជាការរំលឹកឡើងវិញដល់ការឈឺចាប់ពីឧក្រិដ្ឋកម្មដែលបានកើតឡើងក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតចន្លោះពីថ្ងៃទី 6 មករាឆ្នាំ 1965ដល់ថ្ងៃទី
ខណៈដែលលោកអ៊ីងសារីអតីតរដ្ឋមន្ត្រីកាបរទេសនិងភារយាបានទទួលមរណភាពទៅហើយកាលពីឆ្នាំ2013នឹងឆ្នាំ2015បច្ចុប្បន្នតុលាការនេះក៏កំពុងតែបើកការស៊ើបអង្កេតទៅលើអតីតអ្នកទទួលខុសត្រូវខ្ពស់បំផុតនៃរបបខ្មែរក្រហមប៊ុនរូបទៀតនៅក្នុងសំណុំរឿងសុនសុនបីនិងសុនសុនបួនខណៈដែលលោកកាំងកៃអ៊ូហាក់ដូចអតីតមេគុកទួលស្លែងកំពុងអនុវត្តទោសនៅក្នុងពន្ធនាគារអស់មួយជីវិត កិច្ចត្រឹមថ្ងៃម្សិលមិញគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានសម្រេចទទួលស្គាល់គណៈបញ្ញយោបាយចំនួន2បន្ថែមទៀតដែលសរុបទៅមានគណៈបញ្ញយោបាយចំនួន13ដែលត្រូវកោជបទទួលស្គាល់ជាផ្លូវការដើម្បីចូលរួមក្នុងការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នៅខែកក្កដាខាងមុខនេះ គូជំរាបជូនថាការចោះឈ្មោះគណៈបញ្ញយោបាយនិងបេក្ខភាពសម្រាប់ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី6ត្រូវបានបិទបញ្ចប់កាលពីថ្ងៃទី14ខែឧសភាកន្លងទៅដោយមានគណៈបញ្ញយោបាយចំនួន20បានចោះឈ្មោះនិងដាក់បេក្ខភាពប្រកួតប្រជែងហើយនៅពេលនេះគូជបក៏កំពុងបន្តពិនិត្យការចុះបញ្ជីរបស់គណៈបកចំនួន5ផ្សេងទៀត បេឡាជារបបសន្តិសុខសង្គមហៅកាត់ថាបសសកាលពីថ្ងៃសៅរ៍បានប្រកាសប្តឹងលោករងឆុនទៅតុលាការបន្ទាប់ពីប្រធានសហភាពសហជីពកម្ពុជារូបនេះបានចេញសេចក្តីថ្លែងការណ៍រួមមួយមានខ្លឹមសារថាបសសកិច្ចវេមិនទទួលខុសត្រូវចំពោះកម្មករនិយោជិតដែលជួបគ្រោះថ្នាក់ការងារតទៅទៀត ប៉ុន្តែលោករងឆុនអះអាងថាអ្វីដែលលោកបានលើកឡើងគឺគ្រាន់តែជាការបញ្ចេញមតិបង្ហាញពីកង្វល់ដើម្បីការពារផលប្រយោជន៍កម្មករតែប៉ុណ្ណោះអង្គបន្ថនដីកា នៅក្នុងលិខិតបដិសេធអ្នកនាំពាក្យបេឡាជាតិរបបសន្តិសុខសង្គមបសសបានអះអាងថាខ្លួននៅតែរក្សាជំហរទទួលខុសត្រូវចំពោះកម្មករនិយោជិតតែបានព្រមមានប្តឹងលោករងឈុនទៅកាន់តុលាការដើម្បីចាត់វិធានការតាមផ្លូវច្បាប់បើតាមបសសករណីកម្មករនិយោជិតដែលមានបញ្ហាសុខភាពសន្លប់ជាបុគ្គលម្នាក់ឬពីរនាក់និងសន្លប់ជាសមាជិកភាពច្រើននាក់ ទោះបីជាបញ្ហាសន្លប់នោះពាក់ព័ន្ធនឹងការងារឬមិនពាក់ព័ន្ធនឹងការងារក៏ដោយក៏កម្មករនិយោជិតអាចទទួលបានសេវាព្យាបាលនិងថែទាំវេជ្ជសាស្ត្រនៅគ្រប់មជ្ឈដ្ឋានសុខាភិបាលដែលបានចុះកិច្ចព្រមព្រៀងជាមួយបសសដោយឥតគិតថ្លៃប្រតិកម្មតបភ្លាមៗរបស់បសសនៅថ្ងៃតែមួយបែបនេះគឺបន្ទាប់ពីលោករងឈុនបានចេញសេចក្តីថ្លែងការណ៍មួយនៅថ្ងៃទី15ខែឧសភាដោយបានសម្ដែងការសោកស្ដាយ ចំពោះសេចក្តីជូនដំណឹងរបស់បសសកាលពីថ្ងៃទី17ខែឧសភាពាក់ព័ន្ធនឹងការបែងចែកការទទួលខុសត្រូវលើការដួលសន្លប់របស់កម្មករបើតាមលោករងឈុនសេចក្តីជូនដំណឹងរបស់បសសនេះជាការកិច្ចវិមិនទទួលខុសត្រូវចំពោះកម្មករនិយោជិត
ដែលមានបញ្ហានៅកន្លែងធ្វើការឬម៉ោងការងារហើយផ្ទុយពីអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាននឹងកំពុងជួបជុំកម្មករនិយោជិតយ៉ាងណាក៏ដោយពេលាជាតិរបបសន្តិសុខសង្គមបានចាត់ទុកសេចក្តីថ្លែងការណ៍របស់លោករងឈុនថាមានខ្លឹមសារផ្ទុយទាំងស្រុងពីសេចក្តីជូនដំណឹងរបស់បសស.ចុះថ្ងៃទី17ខែឧសភាឆ្នាំ2017 ករណីទី1កម្មករនិយោជិតដួលសន្លប់ជាបុគ្គលនៅកន្លែងការងារឬម៉ោងធ្វើការគឺត្រូវទទួលបានការព្យាបាលក្រោមរបបសន្តិសុខសង្គមផ្នែកហានិភ័យការងារចំពោះករណីដែលបសស.ព្រមមានប្តឹងទៅកាន់តុលាការនោះលោករងឈុនអះអាងថាអ្វីដែលលោកបានលើកឡើងគឺគ្រាន់តែជាការបញ្ចេញមតិបង្ហាញពីកង្វល់ដើម្បីការពារផលប្រយោជន៍កម្មករតែប៉ុណ្ណោះក្រសួងទេសចរណ៍ចាប់ផ្ដើមបំពាក់ប្រព័ន្ធQR code នៅតាមច្រកអន្តរជាតិសំខាន់ៗចំនួន7ដើម្បីឲ្យភ
ជាពិសេសគឺការជួយដល់ប្រជាជនក្នុងស្រុកដែលរងផលប៉ះពាល់ពីវិបត្តិកម្ពុជាឡាវភូមិវៀតណាមលើកទី5ជាកិច្ចប្រជុំដែលធ្វើឡើងក្នុងគោលបំណងជំរុញនិងពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចពាណិជ្ជកម្មវប្បធម៌និងទេសចរណ៍ផ្តល់ឱកាសដល់ប្រជាជនអាចស្វែងរកដៃគូពាណិជ្ជកម្មនិងវិនិយោគការចែករំលែកព័ត៌មានតាមរយៈកិច្ចពិភាក្សាតាមវិស័យអាទិភាពមួយចំនួនរវាងប្រទេសទាំង5 បាទតាមក្រសួងពាណិជ្ជកម្មជំនួយពាណិជ្ជកម្មនេះនឹងនាំមកនូវអត្ថប្រយោជន៍ដោយរួមទាំងផ្តល់យុទ្ធសាស្ត្រដល់កម្ពុជាជាច្រើនក្រោមកិច្ចសហប្រតិបត្តិការសមរភូមិកម្មក្នុងតំបន់លើវិស័យពាណិជ្ជកម្មគុនលឹករវាងឥណ្ឌាកម្ពុជាឡាវភូមានិងប្រទេសវៀតណាម យើងសូមងារមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញដែលផ្ដល់នូវយ៉ាងអំពីកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់បន្ទាប់ពីរដ្ឋាភិបាលសហរដ្ឋអាមេរិកបានសម្រេចចិត្តដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ហើយព្រមទាំងបានគម្រាមដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើអ៊ីរ៉ង់ទៀតនោះនាពេលនេះប្រទេសហត្ថលេខីផ្សេងទៀតដែលមានបារាំងអង់គ្លេសអាល្លឺម៉ង់រុស្ស៊ីនិងចិនកំពុងតែស្វាស្វែងជួបជុំគ្នា
ដែលអះអាងថាកិច្ចប្រជុំពិសេសមួយនឹងធ្វើឡើងនៅក្នុងទីក្រុងវ៉ាយ៉ានប្រទេសអូទ្រីសក្នុងសប្តាហ៍ក្រោយសូមស្ដាប់មកពិសីកាសែតអាល្លឺម៉ង់ លោកដូណាល់ត្រាំបានសម្រេចចិត្តដកសារ៉ាត់អាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ដែលខ្លួនបានចុះហត្ថលេខាជាមួយអ៊ីរ៉ង់ការពីខែកក្កដាឆ្នាំ2015លោកដូណាល់ត្រាំចាត់ទុកថាកិច្ចព្រមព្រៀងនេះមានភាពខ្វះចន្លោះច្រើនហួសហេតុហើយថាមហាអំណាចទាំងអស់បានចាញ់បោកអ៊ីរ៉ង់ព្រោះថាកិច្ចព្រមព្រៀងនេះមិនបានកំណត់គ្រប់គ្រងនូវមហិច្ឆតាយោធារបស់អ៊ីរ៉ង់ក្នុងវិស័យផលិតអាវុធមីស៊ីលបាលីស្ទិ
ថាខ្លួននឹងធ្វើគ្រប់យ៉ាងដើម្បីរក្សាកិច្ចព្រមព្រៀងនុយក្លេអ៊ែរតាមរយៈការជួយការពារក្រុមហ៊ុនខ្លួនដែលរកស៊ីនៅអ៊ីរ៉ង់និងការបង្កើតយន្តការពិសេសដើម្បីកិច្ចចិញ្ចិនពីទនកម្មរបស់អាមេរិកតែយ៉ាងណាកិច្ចប្រឹងប្រែងរបស់សហភាពអឺរ៉ុបត្រូវបានភាគីអ៊ីរ៉ង់ចាត់ទុកថាមិនទាន់គ្រប់គ្រាន់ហើយបើអ៊ីរ៉ង់មិនអាចទទួលផលវិជ្ជមានក្នុងសេដ្ឋកិច្ចដូចអ្វីដែលបានសន្យាទេនោះអ៊ី
ដែលបានបញ្ជាឲ្យមានការប្រឹងប្រែងថ្មីជាមួយនឹងអ៊ីរ៉ង់ដោយកំណត់គ្រប់គ្រងលើកម្មវិធីនុយក្លេអ៊ែរផងហើយព្រមទាំងដាក់កំហិតលើការផលិតកម្មជ្រួចមីស៊ីលបាលីស្ទិកផងនិងជាចុងក្រោយត្រូវរកវិធីកាត់បន្ថយមហិច្ឆតាក្នុងតំបន់របស់អ៊ីរ៉ង់ផងនោះគឺជាវិធីតែមួយគត់ដើម្បីអាចធ្វើឲ្យលោកដូណាល់ ត្រាំប្តូរចិត្តមិនដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើអ៊ីរ៉ង់ដែលឡែកកាសែតនេះបានស្រង់សម្ដី
កិច្ចព្រមព្រៀងនុយក្លេអ៊ែរពលគឺកិច្ចព្រមព្រៀងថ្មីត្រូវតែមានវិសាលភាពធំជាងនេះមិនមែនត្រឹមតែបញ្ហានុយក្លេអ៊ែរនោះទេកាសែតអាល្លឺម៉ង់បានបន្ថែមថាកិច្ចព្រមព្រៀងថ្មីអាចនឹងកំណត់អំពីការផ្ដល់កញ្ចប់ថវិកាពិសេសឲ្យដល់អ៊ីរ៉ង់ក្នុងចំនួនរាប់ពាន់លានដុល្លារដើម្បីជាថ្នូរនឹងការធ្វើសម្បទានរបស់អ៊ីរ៉ង់តែយ៉ាងណាក៏ដោយមកត្រឹមពេលនេះអ៊ីរ៉ង់មិនបានប្រកាសគោលជំហរថាចង់
ជាពិសេសគឺការបណ្ដាយសង្គមហ្វេសប៊ុកគេពិបាកនឹងជឿណាស់ថាអ៊ីរ៉ង់សុខចិត្តឲ្យគេយកប្រាក់មកទិញទឹកចិត្តបានដោយងាយបែបនេះ យើងយល់មកនឹងយ៉ាងអំពីសង្គ្រាមប្រជាកម្មរវាងអាមេរិកនិងចិនរដ្ឋាភិបាលចិននិងអាមេរិកបានត្រូវដូចគ្នាសុខចិត្តមិនធ្វើសង្គ្រាមប្រជាកម្មនឹងគ្នាបន្តពីភាគីទាំងពីរបានចរចាគ្នាជាច្រើនសប្តាហ៍មកនេះជាលទ្ធផលនៃការចរចាភាគីចិនបានសន្យាថានឹងនាំចូលទំនិញឬទិញសេវាកម្មរបស់អាមេរិកឲ្យបានច្រើនជាងមុនដើម្បីសម្រាលជំនួយប្រជាកម្មដែលធ្ងន់ខ្លាំងមកតែខាងចិនបើតាមទួលលេខជំនួយប្រជាកម្មរវាងអាមេរិកនិងចិនគឺ
ដែលបានយកជាមូលហេតុដើម្បីប្រកាសសង្គ្រាមប្រជាកម្មជាមួយនឹងចិនមកពិសេសជូនប៉ុលមិនពិស្ដា គណៈប្រតិភូចិនដឹកនាំដោយលោកលីវហឺឧបនាយករដ្ឋមន្ត្រីចិនបានជួបចរចាគ្នាជាមួយភាគីអាមេរិកដឹកនាំដោយលោករដ្ឋមន្ត្រីហិរញ្ញវត្ថុអាមេរិកភាគីទាំងពីរបានចេញសេចក្តីប្រកាសរួមគ្នាដោយបានបញ្ជាក់ថាសហរដ្ឋអាមេរិកនិងចិនបានព្រមព្រៀងគ្នាមិនធ្វើសង្គ្រាមពាណិជ្ជកម្មនឹងគ្នាទេភាគីចិនបានសុខចិត្តដាក់វិធានការដើម្បីកាត់បន្ថយគម្លាតរវាងការនាំចេញទំនិញនិងសេវាកម្មនៃប្រទេសទាំងពីរគូបញ្ជាក់ថាក្នុ
ចិនបានសម្រេចចិត្តធ្វើសម្បត្តិទានភិគីចិនបានលើកឡើងថាដោយយោងទៅលើការរៀបចំសម្ព័ន្ធភាពជាមួយចិនដែលបានសន្យាថានឹងដំឡើងពន្ធនាំចូលលើផលិតផលចិនជាពិសេសទៅលើវត្ថុធាតុដើមដូចជារ៉ែនិងអាលុយមីញ៉ូមជាដើមនៅគ្រាដំបូងចិនក៏បានគម្រាមថានឹងឆ្លើយតបវិញតាមរយៈការដំឡើងពន្ធលើផលិតផលអាមេរិកផងដែរក៏ប៉ុន្តែឆ្លងកាត់ការជួបចរចាគ្នាប្រមាណសប្តាហ៍មកនេះ ចិនបានសុខចិត្តធ្វើសម្បត្តិទានភិគីចិនបានលើកឡើងថាដោយយោងទៅលើការរៀបចំរានសេដ្ឋកិច្ចនិងជីវភាពរបស់ប្រជាជនចិនរដ្ឋាភិបាលចិននឹងដំឡើងការនាំចូលទំនិញក៏ដូចជាសេវាកម្មរបស់អាមេរិកធ្វើយ៉ាងនេះនឹងអាចចូលរួមជួយដល់សេដ្ឋកិច្ចអាមេរិកនិងបង្កើនការងារធ្វើនៅអាមេរិកផងដែរចិននឹងរៀបចំការប្រែច្បាប់និងបទដ្ឋានគតិយុត្តខ្លះទូយ៉ាងដូចជាច្បាប់កម្មសិទ្ធិបញ្ញាដើម្បីអនុញ្ញាតឲ្យមានការនាំចូលកាន់តែច្រើន
ក្នុងសេចក្តីប្រកាសនេះគេមិនបានបញ្ជាក់លម្អិតអំពីតួលេខថាតើចិននឹងដំឡើងការនាំចូលផលិតផលអាមេរិកឲ្យបានដល់កម្រិតទឹកប្រាក់ប៉ុន្មានោះទេគួររំលឹកផងដែរថាដើម្បីទាញជញ្ជីងពាណិជ្ជកម្មឲ្យស្មើភាពគ្នានោះភាគីអាមេរិកធ្លាប់បានទាមទារឲ្យចិនត្រូវតែកាត់បន្ថយគម្លាតឲ្យបាន200ពាន់លានដុល្លារក្នុងមួយឆ្នាំជានិច្ចទៅទៀតចាប់ពីថ្ងៃអង្គារសប្តាហ៍ក្រោយនេះទៅអាមេរិកអាចនឹងអនុវត្តការដាក់ពិន័យទៅលើផល
ีจังปีบานสัญญาทานนั่งบรรต้อในยีขี้ลมอัดบรรทายเตียดในที่อาจจะตีมาภายอุตสาหเพียมาสลมันยีโปรจีจนเวเนซุเอลาบรรนอมขณีตึกบอชนาเชื่อเรื่องโปรเทียในตะปนัยด้านนี้คือจิกะบอชนาดมุนอันนัดโปรธาบาตามทอมาเดะเกตเทอร์ล้างหนึ่งจงชนะปีปอนดับระบายนี้เนตเตอร์บอชนาดเมียนเชี่ยวมาภายเลียนเนี่ยหายนี้คือจิกะบอชนาดตายมวยจุ่มปนนองโปรเตจิจราในขนมสหกุมอนตราชีตมันตุสกอลกาบอชนาลิตีได้ซาแต่ปะประชังดาทมบานฟูเปอิกาบอชนาลได้ซากาตานิกิมีนการดมปังดังมนแทประเทียนในตะเบนิโกลามาดูโรอันยังจับชมูบันต่ออันนัดดักนอมโปรเตติดปริยากาบอชนาประเทียนในตะเบนเวเนซุเอลากาปีแท้มันสมัยนี้เรียบจำล้างขนมเปสิตเกตโปรเตมูนิกำปงแต่ดำดับอย่างครั้งยังบรรทออจากอารามปอร์เมนอันตรายที่ดานในยามปีสังเครียดในประเทศซีรีสกามาจนกรมเพรศจนรัฐอิสลามเติร์กบานดักจุ่มเลี้ยจิงปีเพียงตะบงกรงดำแม้เติร์กดำบาร์ดฮาวส์ทานประเทศซีรีในยุคไงไซจูปรักไงอาทิตย์ในใบยงตามองการสังเกตการสืบมนุษย์ซีรีการจุ่มเลี้ยนิทฟูลางกราปิดบับชกใบระวิงรออมนายตะบันลูกอาซาดในรัฐอิสลามโจลเจียทรมิ้นกาปีไงไซยิงสตาร์พรมซึ่งโซลิแนง
យោងតាមអង្គការសង្កេតការណ៍សិទ្ធិមនុស្សសេរីយប់ថ្ងៃសៅឈានចូលព្រឹកថ្ងៃអាទិត្យកន្លងទៅមានរថយន្តជាច្រើនគ្រឿងបានធ្វើដំណើរចូលក្នុងតំបន់កាន់កាប់ដោយក្រុមភេរវជនជីហាតរដ្ឋអ៊ីស្លាមដើម្បីដឹកសកម្មជនជីហាតរដ្ឋអ៊ីស្លាមនិងក្រុមគ្រួសារពួកគេចេញពីភាគខាងត្បូងក្រុងដាម៉ាស់នេះជាការជម្លៀសសកម្មជនភេរវជនរដ្ឋអ៊ីស្លាមជាលើកដំបូងនិងធ្វើឡើងក្រោយបទឈប់បាញ់រវាងអង្គការរដ្ឋអ៊ីស្ល
ជនភៀសខ្លួនប៉ាឡេស្ទីនក្នុងជំរំយ៉ាមុកក្នុងទឹកដីស៊េរីដោយមានទាំងតំណាងក្រុមជីហ៉ារ៉តអ៊ីស្លាមចូលរួមចរចាដែរ យោងតាមអង្គការសង្កេតការណ៍សិទ្ធិមនុស្សសេរីការជំរិះសកម្មជនភេរវជនថ្ងៃសៅរ៍នឹងថ្ងៃអាទិត្យកន្លងទៅគឺស្របតាមបទឈប់បាញ់រវាងរដ្ឋអំណាចសេរីនិងក្រមជីហាត់ប៉ុន្តែខាងសារព័ត៌មានផ្លូវការសេរីនិងក្រមយោធាបានបដិសេធថាគ្មានកិច្ចព្រមព្រៀងអ្វីរវាងរដ្ឋអំណាចជាមួយក្រមភេរវជនទេសារព័ត៌មានបដិសេធក៏ពិតមែនប៉ុន្តែបដិសេធតែការជំរិះនៅតាមទីតាំងដូចជាអាចារអាល់អាស្វាតសារព័ត៌មានសេរីមិនបានលើកឡើងពីស្ថានភាពន
Hamas វាយកទីតាំងផ្សេងៗចុងក្រោយពីក្រុមជីហារ៉តអ៊ីស្លាមមកវិញការប្រយុទ្ធបានធ្វើឲ្យសកម្មជនប្រយុទ្ធស្លាប់403ប៉ះសបួនអ្នកទាំងសងខាងនិងស្លាប់ជនស៊ីវិល62អ្នកបើមានការចរចារវាងរដ្ឋអំណាចលោកអាសាត់និងក្រុមភេរវជនតាក់ទងការជម្លៀសនេះមែនការចរចានេះអាចរងការរិះគន់ខែសីហាឆ្នាំ2017កន្លងទៅក្រុមអេសបូឡាលីបង់ដែលគ្រប់គ្រងរដ្ឋអំណាចស៊ីរីបានយល់ព្រមជម្លៀសសកម្មជនអង្គការរដ្ឋអ៊ីស្លាមពីភាគខាងកើតលីបង់ទៅ
ហើយថ្វាយវិស័យសារព័ត៌មានផ្លូវការត្រូវថយចុះនោះនៅថ្ងៃអាទិត្យម្សិលមិញអគ្គនាយកក្រុមហ៊ុន បារាំងអន្តរជាតិ AFE កៅសិពីមេហ្គាហឺតនៅភ្នំពេញនិងសៀមរាបកៅសិបួនជីប្រាំមេហ្គាហឺតនៅបាត់ដំបងកំពង់ចាមនិងក្រុងប្រសេះនុលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តលោកអ្នកនៅបានស្ដាប់ដំបងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលជាការរៀបចំជូនដោយវ៉ាសំណប់នៅថ្ងៃនេះសំណប់លើកឡើងអំពីតើទិវាជាតិនៃការចងចាំជាការរំលឹកឡើងវិញនៃរបបខ្មែរក្រហមឬជាការផ្សះផ
ទៅទៅកាន់ទីក្រុងយេរូសាឡឹមដោយសាររដ្ឋអាមេរិកនេតិទាំងសាសនាព័ត៌មានថ្ងៃនេះគឺជាការរៀបចំជូនដែលបានសំណប់និងចុងបញ្ចប់នៃកម្មវិធីព័ត៌មានគឺជានេតិបទចុះការរបស់អេនគីមហុងដែលនាយអំពីបរិបទរស់លើទឹកមួយចំនួននៅក្នុងខេត្តកោះកុងចង់ឡើងលើគោកក្រៅរស់នៅលើទឹកជួបបញ្ហាសັບគ្រប់ ប្រទេសកម្ពុជាកាលពីថ្ងៃអាទិត្យទី20ឧសភាបានប្រារព្ធទិវាជាតិនៃការចងចាំ20ឧសភាជាលើកទី1បន្ទាប់ពីរដ្ឋាភិបាលបានកំណត់យកថ្ងៃនេះជាថ្ងៃបុណ្យជាតិតាមការស្នើសុំរបស់ភាគីដើមបណ្ដឹងរដ្ឋប្បវេណីដែលជាជនរងគ្រោះនៃរបបខ្មែរក្រហមទិវានេះគឺដើម្បីរំលឹកនិងគោរពយ៉ាងខ្លាំងដល់ជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យប៉ុន្តែមានការចោទជាសំណួរថាតើទិវាជាតិនៃការចងចាំ20
ជាទីវាមួយដែលត្រូវបានកំណត់ដោយរដ្ឋាភិបាលកម្ពុជាចាប់តាំងតែពីដើមឆ្នាំ2018មកតាមរយៈអនុក្រឹត្យរបស់រដ្ឋាភិបាលដែលមានសេចក្តីជូនបានចុះអត្ថលេខានេះគឺបានកំណត់យកថ្ងៃ26ឧសភាជាទីវាជាតិនៃការចងចាំនេះគឺជាការបញ្ជាក់ពីលោកនិតភត្រាអ្នកនាំពាក្យស្លាកដែលខ្មែរក្រហមជុំវិញបុព្វហេតុនៃការប្រារព្ធទិវាជាតិនៃការចងចាំ26ឧសភាដែលប្រទេសកម្ពុជាបានប្រារព្ធធ្វើឡើងកាលពីថ្ងៃអាទិត្យលោកនិតភត្រា ការកំណត់នេះគឺត្រូវបានឆ្លើយតបទៅនឹងអ្វីដែលជាសំណើរបស់មេធាវីនាំមុខតំណាងតាមរដ្ឋវិធីក៏ដូចជា
ក្រោមការស្របស្រួលរបស់អង្គភាពកងទ័ពជនរងគ្រោះដែលបានគាំនាំនៅសំណើរបស់ជនរងគ្រោះដែលជាដើមនឹងរដ្ឋធម្មនុញ្ញនៃពុំមុខស្លាកនៃផ្នែកក្រហមហ្នឹងទៅកាន់ទីរដ្ឋធម្មបាលហើយតាមពិតទៅគឺរដ្ឋធម្មបាលកម្ពុជាបានឯកភាពជាគោលការណ៍តាំងតែពីយូរមកហើយនៅមុនពេលដែលមានការសម្ដែងអំពីសំណង ในขนมสนมเรื่องโซนปีแบบมวยหม่อมแหละคือที่เราทำมาหนึ่งกับน็อตไอ้กับเพียบท้าประดอมวยไทยเติมตามการสนับสนุนหรือว่าตามมาดังรับประเวณีขนมการสมน็อตยอกเกียร์ที่เกียร์ในการจองจำจำให้คือในจับปีขนมปีปอนด์ดอกรวยนี่คือที่เกียร์ในการจองจำคือเติมมาเอาหนุ่มวัดในเรื่องรอไงที่มาเพย์ไทยสุพี ទីវិជ្ជានៃការចងចាំត្រូវបានរដ្ឋាភិបាលកម្ពុជានិងប្រជាប្រដ្ឋខ្មែរទូទៅបានប្រារព្ធធ្វើឡើងដើម្បីជាការរំលឹកនិងគោរពដល់វិញ្ញាណក្ខន្ធដល់ជនរងគ្រោះខ្មែរជាង3លាននាក់ដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមអរិយៈពេល3ឆ្នាំ8ខែនៅ20ថ្ងៃទីវិជ្ជានេះត្រូវបានគេមើលឃើញថាបានប្រព្រឹត្តឡើងដើម្បីជាការប៉ះប៉ូវដល់ការឈឺចាប់ខាងផ្នែកផ្លូវចិត្តនិងផ្នែកសង្គ
ជាពិសេសនៅក្នុងជំរៃ ចិត្តរបស់អ្នកដែលរស់រៀនមានជីវិតម្នាក់ម្នាក់ហើយខ្ញុំគិតថាវាជាថ្ងៃដែលធ្វើឲ្យយើងម្នាក់ៗរកវិធីគិតថាតើយើងត្រូវផ្សព្វផ្សាយយ៉ាងដូចម្តេចលោកទេពកថានិងនាំពាក្យស្លាកដីខ្មែរក្រហមទីនេះគឺពិតជាមានសារៈប្រយោជន៍សម្រាប់ជនរងគ្រោះនៅស្លាកដីខ្មែរក្រហមដែលពួកគាត់អាចយកពេលវេលានេះទៅធ្វើពិធីបុណ្យឬមួយក៏ពិធីសាសនាទៅតាមជំនឿ របស់ខ្លួនរៀងខ្លួនដើម្បីទីមួយគឺគឺសល់ទៅដល់វិញ្ញាណខណ្ឌដល់ជនរងគ្រោះដែលបានស្លាប់អស់ក្នុងជីវិតនៅក្នុងរបបខ្មែរក្រហមទី២គឺដើម្បីស្ដារឡើងវិញនៅកិត្តិយសក៏ដូចជាកេរ្តិ៍ឈ្មោះរបស់ជនរងគ្រោះនិងអ្នកដែលរស់រៀនមានជីវិតពីរបបខ្មែរក្រហមដែលកំពុងតែរស់រៀនមានជីវិតនិងទី៣គឺចូលរួមស្កាត់ចំពោះ ការវើសឡប់មកវិញនៃអូក្រិដ្ឋកម្មសហយុគក្នុងដោយរបបខ្មែរក្រហមនៅក្នុងប្រទេសកម្ពុជាលោកសុកអេសាននៅពីគណៈបកប្រជាជនកម្ពុជាទីតាទីវាចងចាំគឺជាខ្លឹមសារចង់ឲ្យប្រជាពលរដ្ឋនៅតែកត់ទុកអនុស្សាវរីយ៍ដ៏ជូរចត់ដែលឆ្លងកាត់របបប្រល័យពូជសាសន៍ដែលឃើញថាថ្ងៃ២០អូស្ទ្រីកើតឡើងតែក្នុងរយៈពេលមួយខែតែប៉ុណ្ណោះទេបន្ទាប់ពី កម្មកាប់អំណាចរបស់ពលពតមកអញ្ចឹងទេគឺថាក្នុងដំណាក់ខែនេះគឺចាប់ពលពតនឹងចាប់ដើមកាប់សម្លាប់ប្រជាពលរដ្ឋជាចំហហើយទូទៅទូទាំងប្រទេសហើយអញ្ចឹងបានជារៀងរាល់ថាពិបាកយកថ្ងៃ២០ថ្វាយថ្ងៃទៅពីមុនមកថាជាថ្ងៃចងកំហឹងជាមួយពលប្រល័យពូជសាសន៍ពលពតលើនេះគឺថាយើងឲ្យប្រជាពលរដ្ឋលោកចងចាំនៅអនុស្សាវរីយ៍ដ៏ជូរចត់ដ៏ខ្លោចផ្សាំបំផុតដែលមាននៅក្នុងប្រវត្តិសាស្ត្រកម្ពុជា លោកអែមសវណ្ណរាអ្នកតាមដានស្ថានការណ៍នយោបាយនៅកម្ពុជាតាមពិតទៅវាសាច់រឿងនេះវាបានជាប់មកសារហើយដោយសារតែប្រយ័ត្នការមុនរដ្ឋាភិបាលគេបានប្រើគោលនយោបាយមួយហើយតែគោលនយោបាយឆ្នះឆ្នះដែលបានជាប់នៅការឬសាររឿងអតីតកាលរបស់មេអតីតមេដឹកនាំខ្មែរក្រហមមួយចំនួនដែលនៅពេលដែលមានទិវានេះទីមួយវាអាចធ្វើឲ្យស្មារតីប្រជាពលរដ្ឋនឹកឃើញបញ្ហានេះឡើងវិញហើយទីដៅសំខាន់ដែល ឬក៏ហេតុផលនយោបាយនេះដោយសារតែវាប្រើគោលនយោបាយឆ្នះឆ្នះក៏ប៉ុន្តែនៅពេលដែលនាំមេដឹកនាំខ្មែរក្រហមចូលទៅកាត់ទោសនៅតុលាការកូនកាត់អន្តរជាតិគឺនយោបាយឆ្នះឆ្នះក៏មានការប្រែប្រួលដែរគោលនយោបាយឆ្នះឆ្នះក៏បានហាក់ដូចជាបានបញ្ចប់អញ្ចឹងយន្តការនៃការលើករូបនៃការទិវានៃការចងកំហឹងទិវានៃការហន្តឃើញការសម្រាប់មកគេនេះគឺវាបានផលចិត្តប្រច្រើនមកនយោបាយក៏ប៉ុន្តែឲ្យវារលត់ទៅលើការថាវាខឹងសម្បាឬក៏ថាសក្តិដុ
ឬក៏ក្រុមខ្មែរក្រហមត្រូវបានការលើកឃើញឡើងវិញអំពីការកាប់សម្លាប់ទី២ទីពាក់ព័ន្ធទៅនឹងគេហៅថាប្រជាពលរដ្ឋខ្មែរមួយចំនួននេះដែលបានហាក់ដូចជាភ្លេចមិនសូវមានការទៀងទារឬក៏កងសម្បានហាក់ដូចជាលើកឃើញយ៉ាងវិញដែរក៏ប៉ុន្តែអ្វីដែលគេហៅថាការទៀងទាបង្កកើតការឈឺចិត្តសំណងផ្លូវចិត្ត ការប៉ះពាល់នឹងវាហាក់អាចបានសម្រាប់ការខូចខាតផ្លូវចិត្តរបស់គាត់ទេបាទនេះតែគាត់នៅតែរងឥទ្ធិពលឬក៏គាត់នៅទទួលតែរងលទ្ធភាពឈឺចាប់ពីរបបនឹងដដែលទេប៉ុន្តែពីនេះវាមិនអាចបំពេញតម្រូវការរបស់ប្រជាពលរដ្ឋដែលរងគ្រោះបានទេបាទលោកសុកអេសានខ្ញុំយល់ថាអ្នកដែលធ្លាប់ឆ្លងកាត់របបប្លាយពុះសាស្ត្រ3ឆ្នាំ8ខែ20ថ្ងៃនេះគឺថា រកបំភ្លេចមិនបានទេបាទការប្រតិវិជាតិនៃការចងចាំអភិឧសភាឆ្នាំ2019គឺជាការបន្ថែមលើការប្រារព្ធទិវាជ័យជំនះ7មករាឆ្នាំ1977ដែលជាកម្មសិទ្ធិផ្ដាច់មុខរបស់គណៈបកប្រជាជនកម្ពុជាមានសំណួរចោទសួរថាបើមានទិវាជ័យជំនះ7មករាហើយតើចាំបាច់អ្វីដែលកម្ពុជាត្រូវមានទិវាជាតិនៃការចងចាំអភិឧសភាលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាវាមាន3ហ្នឹងថ្ងៃ17មេសាគឺជាថ្ងៃដែលប៉ុលពតចូលកាន់កាប់អំណាចនៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីមានជ័យជំនះយកលើរបបសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់តែចាប់ពីថ្ងៃ17មេសាហើយមកថ្ងៃ20អូរភាននេះគឺតែខែចាំខែ តែប៉ុណ្ណោះទេគឺថាបនប្លាយពុះសាស្ត្រគឺចាប់សាប់ព្រមអំពើប្លាយពុះសាស្ត្រនៅក្នុងប្រទេសកម្ពុជាជាទូទៅតែម្ដងហើយជាចំហអញ្ចឹងបានវាមានថ្ងៃ20ឧសភានឹងឯងហើយចំពោះថ្ងៃ7មករាគឺជាថ្ងៃដែលយើងប្រឌូររំលំរបស់ប្លាយពុះសាស្ត្ររំដោះប្រជាជនឲ្យរួចផុតពីគ្រោះមរណៈតាំងពីវេលាបើមិនណាយយើងបដិបដោយតែក្នុងរយៈពេលតែមួយខែទៀតឯហ្នឹងគឺថា ជាពលរដ្ឋមិនដឹងប្រមាណមានអ្នកទេដែលត្រូវកាត់សម្លាប់ដោយពលពតទៅគេការសំខាន់គឺរដ្ឋាភិបាលជាគណៈបកកណ្ដាលនេះគាត់ជាជាងយកពុកចេញពីអ្នកដែលគណៈបកដែលរំដោះប្រជាពលរដ្ឋខ្មែរពលរដ្ឋខ្មែរចេញពីរបបខ្មែរក្រហមអញ្ចឹងតែគាត់រំលឹកនៅនេះឯងគឺជាហេតុផលមួយដែលគាត់អាចថាអ្វីដែលគាត់លើកមកពលមករាជាថ្ងៃបុណ្យជាតិវាមានសារៈសំខាន់ហើយចងកំផឹងវាមានតែវាមានការខឹងវាមានការ ជាជាតិមានការខូចខាតខាងផ្លូវចិត្តក្រុមគ្រួសារទាំងអស់ហ្នឹងគឺជាធ្វើឲ្យអ្នកដែលរងគ្រោះហ្នឹងកាន់តែខឹងជាងមុនកាន់តែនឹកឃើញអំពីភាពខឹងសម្បារទៅនឹងរបបខ្មែរក្រហមមិនមែនចងកំផឹងកាន់តែខ្លាំងហើយឲ្យនឹកឃើញអំពីគុណសម្បត្តិរបស់គណៈបកកណ្ដាលនេះកាន់តែច្រើនក៏ប៉ុន្តែអ្វីដែលយល់ឃើញគ្រប់គ្នារឿងខ្មែរក្រហមនោះគឺរឿងការពីមុននៅក្នុងរបបកុម្មុយនីស្តបានន័យថារបប ចរិយានឹងគំរីរបស់ប្រណាំងគ្នាសង្គ្រាមជាក់ហ្នឹងគឺខាងលោកខាងលិចហ្នឹងអត់ទទួលស្គាល់ថាវៀតណាមមករំដោះកម្ពុជាទេគឺមកស្គាមទានដោយសារថារំដោះហើយអត់បានដកទ័ពចេញអានេះឯងគឺជាគេលើកហេតុផលហ្នឹងអញ្ចឹងហើយបានដល់ពេលរបស់ឆ្នោតឆ្នាំ98ហើយដំបូងគឺយើងអត់លុបចោលថ្ងៃប៉ុលមករាជាថ្ងៃបុណ្យជាតិរហូតដល់រដ្ឋាភិបាលថ្ងៃក្រោយព្រឹត្តិការណ៍ថ្ងៃ6បានដាក់ទីវានឹងឡើងវិញលោកឆាងយុប្រធានមជ្ឈម
ហើយអត្តន័យនេះវាទៅលំទលាយជាងថ្ងៃផ្សេងៗទៀតដែលយើងបានធ្វើដើម្បីរំលឹកអំពីការប្រជ័យក៏ដូចជារបស់ខ្មែរក្រហមក៏ដូចជាជួយជំនះរបស់ខ្មែរក្រហមហើយនឹងការបង្រៀនបាទនៅក្នុងថ្ងៃនេះគឺជាសំណងគឺមកជាថ្ងៃមួយដែលសំណងជូនជូនក្នុងគ្រោះទាំងអស់និងប្រជាជនកម្ពុជាទាំងអស់នៅក្នុងទូទាំងប្រទេសហើយជាថ្ងៃបុណ្យជាតិបាទអញ្ចឹងវាមានលក្ខណៈខុសដោយសារថ្ងៃនេះគឺជាថ្ងៃសម្រាប់ជូនដល់គ្រោះសម្រា
ថ្ងៃនេះយល់ពីអត្ថន័យថ្ងៃនេះវាខុសពីថ្ងៃផ្សេងៗទៀតលោកអែមសវណ្ណរាអ្នកតាមដានយោបាយនៅកម្ពុជាមានសារៈសំខាន់សម្រាប់កាលណាមានតែមួយឆ្នាំម្ដងវាអត់ស្មានមានការដឹកឃើញទេប៉ុន្តែកាលណាមានមួយឆ្នាំពីរដងវាអាចដឹកឃើញអំពីគុណសម្បត្តិនិងសារៈសំខាន់នៃ
ថ្ងៃ 28 ឧសភានេះបាទគួរជំរុញថាទិវាជាតិការចងចាំ 28 ឧសភាកន្លងមកត្រូវបានគេស្គាល់ត្រឹមថាជាទិវាចងកំហឹងដែលត្រូវបានប្រារព្ធធ្វើឡើងដោយរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាចាប់តាំងពីឆ្នាំ 1983 ជាថ្ងៃចងកំហឹងទៅរបបខ្មែរក្រហមដែលបានចាប់ផ្ដើមអនុវត្តគោលនយោបាយកាប់សម្លាប់ទៅលើប្រជាប្រដ្ឋខ្មែរស្លាប់អស់ជាង 3 លាននាក់ទិវាជាតិការចងចាំនេះទើបត្រូវបានរដ្ឋាភិបាលកម្ពុជាកំណត់ជាថ្ងៃ បុណ្យជាតិការពិធីទី14ខែកុម្ភៈឆ្នាំ2018តាមការសំណូមពររបស់ភាគីដើមម្ដងរដ្ឋបវេនីបន្តពីតុលាការខ្មែរក្រហមបានកាត់ទោសអតីតមេដឹកនាំខ្មែរក្រហមដោយផ្ដន្ទាទោសជាប់ពន្ធនាគារអស់មួយជីវិតមេត្រា 2នៃអនុក្រឹត្យរបស់រដ្ឋាភិបាលកម្ពុជាកាលពីខែកុម្ភៈឆ្នាំ2018នោះបានចែងថាទិវាជាតិនៃការចងចាំនេះត្រូវបានកំណត់ជាថ្ងៃឈប់សម្រាកសាធារណៈប្រជាប្រដ្ឋខ្មែរគ្រប់រូបត្រូវបានផ្ដល់ឱកាសឲ្យរៀបចំពិធីតាមជ
ដែលបានចូលរួមចរចាដែរនៅថ្ងៃអាទិត្យទី20ឧសភាគឺជាផ្នែកមួយនៃការផ្សះផ្សាផ្លូវចិត្តរបស់ប្រជាពលរដ្ឋខ្មែរដែលរងគ្រោះដោយរបបខ្មែរក្រហម www.khmer.ofi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូបយូទិចជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់ឆ្អឹងកែមប្រូបយូទិចជាផលិតផលប៉េប៉េអឹមនិងខុនហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH សាកាវិទ្យាល័យឯកទេសនៃកម្ពុជា សិនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ 010-611-222 សាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS ជាសាលាដែលទទួលបានពានរង្វាន់អន្តរជាតិច្រើនជាងគេនិងម៉ាស៊ីនទឹកដៅម៉ាករីណៃជាផលិតផលលំដាប់ថ្នាក់លេខ 1 របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទស្សនៈព្រឹត្តិការណ៍ពិភពលោក បន្ទាប់ពីសហរដ្ឋអាមេរិកខ្វាទេម៉ាឡាជាប្រទេសទី2នៅលើពិភពលោកដែលបានសម្រេចចិត្តផ្ទេរស្ថានទូតទៅបោះទីតាំងនៅក្នុងទីក្រុងសេរូសាឡឹមនេះមិនមែនជាលើកទី1ឡើយដែលខ្វាតាម៉ាឡាតែងចេញមុខជានិច្ចកាលឈឺឆ្អើរការពារបបផែតអ៊ីស្រាអែលចំណងមិត្តភាពដ៏យូរអង្វែងរវាងប្រទេសនៅទ្វីបកណ្ដាលមួយនេះជាមួយនឹងប្រទេសអ៊ីស្រាអែលត្រូវបានគេមើលឃើញថាជាចំណុចស្នូលនៃការសម្រេចចិត្តដ៏ជំរុញចម្រាស់នេះតា
ពីថ្ងៃបន្ទាប់ពីសារអាមេរិកបានសម្ពោធស្ថានទូតថ្មីពលគឺជាថ្ងៃពុទ្ធទី16ខែឧសភាកន្លងទៅនេះប្រទេសគ្វាតេម៉ាឡាក៏បានផ្ទេរស្ថានទូតរបស់ខ្លួនទៅកាន់ទីក្រុងយេរូសាឡឹមផងដែរមុននឹងធ្វើសកម្មភាពផ្ទេរស្ថានទូតនេះប្រទេសគ្វាតេម៉ាឡាបានប្រកាសទទួលស្គាល់យេរូសាឡឹមថាជារដ្ឋធានីរបស់ប្រទេសអ៊ីស្រាអែលចាប់តាំងពីថ្ងៃទី21ខែធ្នូឆ្នាំ2017មកម្ល៉េះសេចក្តីប្រកាសទទួលស្គាល់ជាផ
ជាពិសេសចំណងតាក់ទងគ្នារវាងប៉ាតេម៉ាឡានិងអ៊ីស្រាអែលបានចាក់ឫសជ្រៅរដ្ឋដំណាងអាយុកាល 73ឆ្នាំមកហើយការពីថ្ងៃទី14ខែឧសភាឆ្នាំ1983ប្រទេសប៉ាតេម៉ាឡាតាមយន្តការទូតរបស់ខ្លួនមួយរូបគឺលោកចរជេក្រាសាលហ្គាណាដូសបានអំពាវនាវឲ្យមានការបង្កើតរដ្ឋជីវិតមួយនៅលើទឹកដីដែលកាលនោះជារបស់ប៉ាឡេស្ទីនសម័យកាលនោះប៉ាតេម៉ាឡាជាប្រទេសទី2នៅលើពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិកដែលហ៊ាន
Barbados, bạn đọc nông cả các mặt trạng bí xếp mùi, rồi bỏ ông ca dạng bởi chí chết, từ tôi bình tốt xâm nông rừng Palestine. Khi nãy các mặt trạng bí xếp mùi này, mình bởi tế xâm nông đọc mùi chí xâm mạch chết, mình chỉ át bởi tế Australia, Canada, Guatemala,
India, Iran, Holland, Peru, Sweden, Czechoslovakia, Uruguay, and Yugoslavia. ហើយគណៈកម្មាធិការនេះមានបេសកកម្មពិសេសសិក្សាអំពីចំនួនដែលកម្ពុជាបានដណ្ដើមដីប៉ាឡេស្ទីនហើយគណៈកម្មាធិការនេះត្រូវផ្ដល់អនុសាសន៍មួយដើម្បីស្វែងរកដំណោះស្រាយជាពិសេសតាមរយៈការពុះបែកខែកទឹកដីនៅលើទីតាំងដ៏ចម្រូងចម្រាសនេះមុននឹងឈានដល់ការបង្កើតរដ្ឋអ៊ីស្រាអែលជាដំបូងឡើយតាមរយៈគណៈកម្មការអន្តរជាតិមួយនេះចាប់តាំងពីឆ្នាំ1948មកលោក លោករ៉ាណាដូសបានកាត់ខំយ៉ាងសកម្មនៅលើឆាកអន្តរជាតិគោលបំណងរបស់គាត់គឺធ្វើយ៉ាងណាឲ្យអនុសាសន៍បែងចែកទឹកដីជាពីរចំណែកនេះទទួលការធ្វើសច្ចាប័នពីសំណាក់អង្គការសហប្រជាជាតិទីបំផុតដំណោះស្រាយនេះត្រូវបានអនុម័តដោយអង្គការសហប្រជាជាតិជាមួយនឹងសម្លេងរបស់ឆ្នោតគ្រប់ចំនួន 3 ប៉ុន្តែឡាបានដាក់ស្ថានទូតរបស់ខ្លួននៅទីក្រុងយេរូសាឡឹមហើយលោកចចេកាសាការណាដូសត្រូវបានតែងតាំងជាអគ្គរដ្ឋទូតអំណាចប្រទេសគួតេម៉ាឡាប្រចាំនៅក្នុងប្រទេសអ៊ីស្រាអែលអ្នកការទូតរូបនេះបានទទួលមរណភាពកាលពីឆ្នាំ1961នៅប្រទេសអ៊ីស្រាអែលអនុស្សាវរីយ៍ចងចាំរំលឹកគុណចំពោះលោកចចេកាសាការណាដូសនៅតែរស់រវើកជានិច្ចគេឃើញមានឈ្មោះផ្លូវស្នងមួយចំនួននៅប្រទេសអ៊ីស្រាអែលត្រូវបានសន្និសីទមានឈ្មោះល
ដែលបានចាប់ខ្លួនជនជាតិអូស្ត្រាលីដើម្បីដំណោះស្រាយឲ្យបណ្ដាប្រទេសទាំងអស់ឬស្ថានទូតរបស់ខ្លួនចេញពីទីក្រុងយេរូសាឡិមប្រទេសក្វាតេម៉ាឡាជាប្រទេសមួយក្នុងចំណោមប្រទេសចុងក្រោយគេបង្អស់ដែលបង្ខំចិត្តត្រូវផ្លាស់ប្ដូរទីតាំងស្ថានទូតទៅកាន់ទីក្រុងតេឡាវីវទឹកមណ្ឌលសុខភាពនេះចំណងការទូតរវាងក្វាតេម៉ាឡានិងអ៊ីស្រាអែលក៏បានចេញជារូបរាងជាក់ស្ដែងតាមរយៈកិច្ចសហប្រតិការជាច្រើនក្នុងនោះមាន
ประเทศมาประเทศเยอเมริกาหรือจำนวนท่องวิสัยสกัดปีบาลวิสัยอบรมนักสันติสกิจนี่ก็ได้สร้างในประเทศอิสราเอลบานโจรู้จำนายใจอบเลยบาปิซาวกิมวยยึงมนุษย์สัพไพร์นี้อิสราเอลบานช่วยโจมตีประเทศควาเตมาลาตามยากการบรรจุมนตรีจำนิ่งมองช่วยท่องวิสัยประชาชนเชียร์ทำไมการไกลละม้อยท่าไรเงี้ยสมบัติซีวิลหนึ่งตัดตัวตุ่มเล็บนี้ยากรรมสถานีบรรทัดตะปราประเทศเดิม ក្នុងកាលៈទេសៈដែលប្រទេសខ្វាទេម៉ាឡាមានសង្គ្រាមស៊ីវិលចន្លោះពីឆ្នាំ1960ដល់ឆ្នាំ1965រដ្ឋាភិបាលប្រទេសខ្វាទេម៉ាឡាសម័យនោះបានដឹកនាំយុទ្ធនាការយោធាមកសម្លាប់ក្រុមប្រឆាំងបាបបោរបស់ខ្លួនមិនថាពីការសាបញ្ជូលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង AFP នៅក្នុងគេហទំព័រ ในสนามซาปอดมีนเนื้อไทยจันนี้คือจิการิบจำจูนดาวิวาสำนับสุดในสำนับสุดในปีใสสำนับตากระสายทำไมจึงใส่เนื้อไทยนี้อบานจับอารมณ์เตลือประเทศอบัดอรึงเอาไว้คลาตึงบัดปีใสตีวีชิดในการจ้องจำมาเพื่ออุสเพียดได้กัมพูชีบานปรารถนาล้างกาปิดแห่งอัตตมสามัญนี้ตระบานกระสายทำไมเนื้อไทยนี้จบสายย่างโปร่งเปรียดเยี่ยมปรามจันปีกระสายพรุ่งเป็นปอจีพิศาขมากระสายปีพิศานี้มันบานดับประเทศในเรื่องนโยบายในเลือกรอบมุกเนื้อไทยนิตีกรอบมุกระบอกกระสายปี
បតាមកសែតភ្នំពេញពោះដោយអមជាមួយនឹងសម្លេងភ្លេងនិងការផ្ទុះអាវុធក្រុមបុរសដែលប្រដាប់ដោយអាវុធនិងស្ត្រីដែលបង្កក្រមាក្រហមរបស់ខ្មែរក្រហមបានដាច់ឆ្លងកាត់វាលពិឃាតហើយពួកគេបានបាញ់និងភ្ជង់អាវុធរបស់ខ្លួនទៅរົບប្រជាជនឈុតឆាកខ្លីនេះត្រូវបានសម្ដែងឡើងដើម្បីជាការរំលឹកទៅដល់អ្នករស់រានមានជីវិតពីរបបខ្មែរក្រហមហើយត្រូវបានប្រារព្ធធ្វើឡើងកាលពីថ្ងៃម្សិលមិញដើម្បីជាការរំលឹកទិវាជាតិនៃការចងចាំដ
ខ្មែរថាបានដាក់ចំណងជើងរឿងនេះថាទិវានៃការចងចាំមនុស្សរាប់ពាន់នាក់បានគោរពវិញ្ញាណក្ខន្ធជនរងគ្រោះរាប់លាននាក់ដែលបានស្លាប់បាត់បង់ជីវិតនៅក្រោមរបបខ្មែរក្រហមខ្មែរថាបានដាក់រូបភាពមួយផ្ទាំងធំដែលបង្ហាញពីទិដ្ឋភាពទាំងស្រុងដែលប្រជាពលរដ្ឋមន្ត្រីរាជការដែលមានការចូលរួមពីព្រះសង្ឃផងបានអុជធូបបួងសួងនៅចំពោះលលាក្បាលជនរងគ្រោះរាប់រយរាប់ពាន់នាក់ដែលត្រូវបានគេតម្កល់ទុកនៅក្នុង ស្ថិតនៅសារមន្ទីរបឹងជើងឯកជាទីក្រុងភ្នំពេញដែលឡែកកសែតកោះសន្តិភាពមិនបានចុះផ្សាយពីប្រធានរឿងដកសោកសៅរបស់ប្រជាជនកម្ពុជានេះទេខណៈដែលកសែតកម្ពុជាថ្មីនិងរស្មីកម្ពុជាមិនបានចេញផ្សាយទេនៅថ្ងៃច័ន្ទនេះសំណាប់ក្រៅពីប្រធានរឿងនេះតើកសែតខ្មែរដែលចេញផ្សាយនៅថ្ងៃច័ន្ទនេះបានចាប់អារម្មណ៍ទៅលើប្រធានរឿងអ្វីខ្លះទៀត បាទពិសីដោយដែលបានបញ្ជាក់ជូនខាងដើមហើយថាកាសែតព្រំពេញប៉ុស្តិ៍ជាភាសាខ្មែរនៅថ្ងៃនេះមិនបានចុះផ្សាយពីប្រធានរឿងនយោបាយនៅលើក្របមុខដោយសពមួយដល់នោះទេប្រធានរឿងនយោបាយដែលគេចាត់ទុកថាគឺជាប្រធានរឿងរសើបនៅក្នុងប្រទេសកម្ពុជាត្រូវបានកាសែតព្រំពេញប៉ុស្តិ៍ជាភាសាខ្មែរចុះផ្សាយនៅក្នុងទំព័រទី5ថាសមាជិកសភាអាមេរិកធ្វើច្បាប់បង្កគ្រប់សម្បត្តិមន្ត្រីជាន់ខ្ពស់តែបកកាន់អំណាចថាជាការជ្រៀតជ្រែ
ដើម្បីរកវិធីក្នុងការបង្កត្រួតសម្បត្តិហាមឃាត់ការទិញលក់អចលនៈទ្រព្យការរឹតបន្តឹងទៅតាមការប្រជាមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមន្ត្រីយោធាឬកងកម្លាំងសន្តិសុខដែលធ្វើឲ្យថមថយលទ្ធិប្រជាធិបតេយ្យនិងការរំលោភបំពានសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជា ប្រដៃព្រំពេញពោះបានស្រង់សម្ដីរបស់លោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីដោយបានចាត់ទុកការខិតខំប្រឹងប្រែងរបស់សមាជិកសភាសរដ្ឋអាមេរិកក្នុងការធ្វើច្បាប់នេះថាគឺជាការជ្រៀតជ្រែកជួយកិច្ចការផ្ទៃក្នុងរបស់កម្ពុជានិងធ្វើឲ្យល្អកកដល់ទំនាក់ទំនងរវាងប្រទេសទាំងពីរ ព្រំពេញពោះក៏បានស្រង់សម្ដីរបស់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានដែលបានប្រតិកម្មតាមទេលេក្រាមថាការធ្វើច្បាប់នេះវាគ្រាន់តែជាការបង្ហាញកាន់តែច្បាស់នៃការកាន់ជើងអាយុរបស់ខ្លួនដែលប្រព្រឹត្តល្មើសច្បាប់និងជាទង្វើរំលោភអធិបតេយ្យភាពរបស់កម្ពុជាដែលមិនអាចលាក់បាំងបានឡើយ ក្រៅពីប្រធានរដ្ឋនយោបាយនេះព្រំពេញពោះក៏បានចុះផ្សាយពីជោគវាសនារបស់អតីតប្រធានគណៈបកអំណាចខ្មែរថាលោកស៊ុនសេរីរដ្ឋានៅតែជាប់ទោសប្រាំឆ្នាំដដែលថ្មីបានសុំទោសក្រសួងដែនដីនិងអាជ្ញាធរចាប់ផ្ដើមបញ្ចប់ចំនួនដីធ្លីជូនដល់ប្រជាពលរដ្ឋនៅខេត្តកោះកុងចាប់ពីថ្ងៃនេះតទៅរដ្ឋាភិបាលថានឹងពិនិត្យលើអាជីវកម្មរ៉ែមាសក្រៅពីការរកឃើញសារនេះនៅក្នុងខេត្តក្រចេះបន្ថែមលើនេះកសែតខ្មែរក៏បានចុះផ
ដែលបានចុះបញ្ជីឈ្មោះនៅកោះជបោ ជាងមកបានបញ្ចប់ទីទេសនាសាព័ត៌មានរបស់យើងនៅថ្ងៃច័ន្ទនេះដោយបន្តទៅអានកាសែតភ្នំពេញប្រជាភាសាអង់គ្លេសវិញរូបភាពនៃអង្គការឃោឃៅនៃរបបខ្មែរក្រហមត្រូវបានចុះផ្សាយនៅលើទំព័រមុខនៃកាសែតភ្នំពេញប្រជាភាសាអង់គ្លេសនៅថ្ងៃនេះបន្តែរឿងសំខាន់មួយទៀតរបស់កាសែតភ្នំពេញប្រជាភាសាអង់គ្លេសគឺស្ដីអំពីការកាប់ប្រកាន់លើអតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកណាស៊ីបរ៉ាសាក្រៅពីការស៊ើបអង្កេតនៅក្
www.khmer.ofi.fr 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 បាត់ យូហ្គា
នៅក្នុងនីតិបទចុការរបស់វត្ថុយើងនៅពេលនេះយើងសូមនាំអារម្មណ៍លោកអ្នកឲ្យបានស្គាល់ពីដំណើរជីវិតរបស់ពលរដ្ឋមួយចំនួនដែលរស់នៅលើផ្ទៃទឹកសមុទ្រក្នុងឃុំស្មាច់មានជ័យនៃខេត្តកោះកុងតបិតតែរស់នៅយូរៗទៅស្វាមទៅហើយប៉ុន្តែប្រជាពលរដ្ឋមួយចំនួននៅទីនោះបានបង្ហាញកង្វល់ដូចគ្នាថាជីវិតរស់នៅលើទឹកប្រឈមបញ្ហាសាប់គ្រប់ដូចជាបញ្ហាអាកាសធាតុនិងបញ្ហាសុខភាពព្រោះកូនៗអាចលង់ទឹកស្លាប់ជ
ដែលមានការបោះឆ្នោតជ្រើសតាំងនៅលើដីទំហំប៉ុណ្ណាក៏ដោយអេងគីមហុងបានទៅដល់ទីនោះហើយមើលឃើញពីស្ថានភាពជាក់ស្ដែងនិងរៀបចំបទយកការជូនលោកអ្នកស្ដាប់ដោយតទៅ យើងចង់ទៅនៅលើកោភាកច្រើនចូលអូនឯងគួរគិតមើលពេលលោកមកកដៅយកកដៅទៀតក្រាំងក្រាំងក្រាំងឡើងគ្រប់ដាច់អុកបោះដាច់ទូកអីទាំងអស់នងហើយហើយអូស្អីស្អីគាត់ធាក់ទឹកធាក់ភុកចឹងបានខ្ញុំថាដីទូទៅដៅធំក៏ដៅឲ្យបានទៅនៅលើកោអង្គគេខ្ញុំមានកូនទូទូចង់ពេលភៀងខ្យល់មកយកប្រឡប់ចឹងខ្ញុំភ័យណាស់ ពួកឯងបើបានតបលបាក់អីទាំងអស់ឲ្យអូនហើយយើងទៅនៅណាណាឥឡូវបើយើងមានអីនៅលើទឹកហ្នឹងចឹងបានខ្ញុំចង់ទៅនៅលើកោកដូចគេបន្តែគាត់ថាឥឡូវយើងវាអត់មានចឹងយើងនៅនឹងហើយបើបានគេជួយឲ្យបានទៅនៅលើកោកនឹងមានអពណ្ណានេះគឺជាការរៀបរាប់របស់អ្នកស្រីវ័យសាវឿនមានអាយុ53ឆ្នាំកំពុងតែឈរមុខផ្ទះអមដោយកូនប្រុសស្រីតូចធំនៅជាមួយ 20ឆ្នាំមកហើយដែលគាត់រស់នៅលើទឹកសមុទ្រដែលស្ថិតនៅភូមិមួយឃុំស្មាច់មានជ័យខេត្តកកុងបន្ទាប់ពីចំណាក់ស្រុកមកពីខេត្តកំពង់ចាមទីកន្លែងដែលគាត់រៀបរាប់ហើយក៏ជាទីតាំងដែលខ្ញុំកំពុងតែឈរនេះគឺពលរដ្ឋបានរស់នៅជុំគ្នាមិនតិចជាង200គ្រួសារឡើយក្នុងនោះមានផ្ទះតូចធំដែលសាងសង់លើមាត់ទឹក ទន្ទឹមនឹងនេះបរិស្ថានកន្លែងខ្លះស្រស់បំព្រងហើយកន្លែងខ្លះក៏កាន់ដោយសម្រាប់អណ្ដែតពេញផ្ទៃទឹកប្រឡប់ទៅទៅភាពនៅមាត់ទឹកអ៊ូអមានការចាក់ចម្រៀងលាន់ឮអ្នកស្រីវ័យសាវឿននិយាយផងកាយវិការផងថាសាលារៀននឹងមន្ទីរពេទ្យមិនមែនជាបញ្ហាចោតឡើយតែសម្រាប់គាត់នៅពេលនេះអារម្មណ៍ចង់អាញាធោះស្ដាប់ឮជួយសម្រួលឲ្យគាត់និងអ្នកជិតខាងទៀតបានឡើងទ្រូននៅលើគ្រូការសិក្សាកូនដើរទៅដល់ណាកូនកូនទៅទៅណាកូ
ែរណាអូនណានឹងហើយប៉ុនគ្រាន់ថាសំខាន់សុំតែឲ្យបានទៅនៅលើគោកសុំបានទៅនៅលើគោកនៅក្នុងទឹកងាប់ក្មេងច្រើនណាធ្លាក់ទៅឃើញទៅក៏រស់ធ្លាក់ទៅមិនឃើញទៅក៏គ្នាស្លាប់មួយឆ្នាំមួយមួយឆ្នាំមួយនឹងហើយចង់បានអនិច្ចាអូនអើយឥឡូវជួយផងជួយឲ្យបានទៅនៅលើគោកគេទៅបច្ចុប្បន្នអ្នកស្រីវ័យសាវឿននៅផ្ទះមើលកូននឹងដាំបាយរីឯប្តីចេញទៅនេសាទនៅសមុទ្រគេដាក់ក្តាមអូននេសាទនឹងហើយនេសាទឃើញគ្រប់គ្នាទាំងអស់មានទូកគ្រប់មុខផ្ទះទាំងអស់ប្រពន្ធនៅផ្ទះមើលកូនដាំបាយប្តីទៅនេសាទជួនបើអត់មានកូនដៃអញ្ចឹងទៅទាំងប្តីទាំងប្រពន្ធកូននឹងដាក់នៅក្នុងផ្ទះចាក់សាវឲ្យមានបាយជាអ្នកចិត្តខាងស្ត្រីម្នាក់ទៀតឈ្មោះកឹមហ៊ឿនមានផ្ទះរស់នៅសំរុំនឹងបានលក់ដូរបន្តិចបន្តួចនៅមុខផ្ទះជួបបញ្ហាស្រដៀងនឹងអ្នកស្រីវ័យសាវឿនដែរតែដោយសារតែគ្មានជំរឿសរស់នៅដោយពេញចិត្តនឹងជីវិតលើទឹកនេះទៅអាហ្នឹងក៏បារម្ភដូចគ្នាវាមានខ្យល់ម្ដងម្កាលក៏បារម្ភដែរប៉ុន្តែដូចថាសម្រាប់យើងអត់ចឹងយើងទៅនៅលើគោក៏យើងថាចង់ថាមិនចង់ទៅក៏បានព្រោះអីយើងទៅនៅលើគោកយើងគ្មានដីគ្មានធ្លីអីផងអញ្ចឹងណាយើងនៅលើទឹកយើងបានរស់ស៊ីនិសាទអីប្រចាំទៅថាចាំគ្រួសារអញ្ចឹងណាលក់ដូរតិចតួចអញ្ចឹងចាំថ្ងៃត្បិតតែផ្ទះនៅលើទឹកតែការលេងខ្លួនតាន់សម័យមិនធម្មតាដែរដោយនៅលើផ្ទៃមុខមានលៀបក្រែមម្សៅអ្នកស្រីកឹមហ៊ឿនបន្តថាពេលទឹកចូលធំខ្លាំងផ្ទះនេះដែលទៀតទៀតផ្ទះខ្ញុំអត់អីទេវាខ្ពស់តែអ្នកដែលធ្វើមុនមុនគឺដល់ជួនកាលដល់ស្មើដល់ផ្នែកជើងអ្នកខ្លះស្មើក្រុមនេះដល់កំពូលជើងក៏មានដែរពេលដែលទឹកចូលធំខែ12ឬក៏ខ្យល់រលកអីចឹងវារលកវាបះមកតែនៅតែអាចស្នាក់នៅបានចឹងបងអ្ហេចុះមិនដឹងធ្វើម៉េចឥឡូវយើងមិនដឹងទៅស្នាក់នៅណាបើផ្ទះយើងនៅណាហ្នឹងហើយតទៅទឹកនេះទៅវិញក៏បោកជូដីនៅតាមដំណាទៀតហ្នឹងអោកូនតូចនៅក្នុងដៃគាត់បញ្ជាក់ថាមិនអាចបណ្ដោយបានឡើយព្រោះខ្លាចលង់ទឹកស្លាប់បារម្ភតាមើលថែគឺនិយាយរួមទៅអត់មានពេលទៅធ្វើការអីផ្សេងក្រៅពីនៅផ្ទះទេព្រោះអីប្តីទៅដាក់ក្រាមទៅនេសាទអីចឹងយើងនៅផ្ទះមើលកូនមើលអីចឹងកូននៅដល់ធំចាប់ពី6ឆ្នាំទៅបានរៀងលែងទៅបារម្ភ
bờ thang chân hết tu với cứ ở đây cái liệp bị phe với ở đây đại bị phe với mơ là hô đa còn này chén cứ dân xè mà còn à ở đây đại bị phe mà chắc bị vừa muối năm tao còn nó vừa rắm đây bàn tay nó dân thu chân tịnh cho ta ban cho ta chắc bị vừa muối năm tao cho riêng cho ấy dân tớ còn sau nó tay ban tao riêng cho ấy dân tớ mà sau vừa rắm hay nam muối còn riêng thôm chẳng đằng thà đào ở thẹn tiền thế này chẳng á còn nấu tu với đá tăng miền tây khá có thẹn chẳng tớ ក៏មើលឃើញតាន់តែមានខ្លះរំលឹកបួនប្រាំផ្ទះបន្តជួបស្ត្រីម្នាក់ទៀតឈ្មោះណាកំពុងអោបក្រសាប់កូននៅក្នុងដៃក្រសាប់ភ្នែកមើលទៅទឹកសមុទ្រគាត់ជាអ្នកចំណាក់ស្រុកមកពីខេត្តព្រះសីហនុនិងបានរស់នៅ6ឆ្នាំមកហើយនៅលើផ្ទៃទឹកសមុទ្រនេះបានលើកឡើងថាគាត់មកនៅកោះកុងនេះងាយស្រួលប្រកបរបរជាងនៅស្រុកកំណើតខ្លួនឯងសម្រាប់គាត់រស់នៅ6ឆ្នាំមកហើយ ปัญหากาสเทศได้ชี้จับจู้หรือจอกันตระบอกเบาจีดามเนื่องมันตอนจู้ประเทศในลอยตีนักเคลื่อนหาเราสองหมาเราซีกับมุดนะการเจนจะตอนมีโรงจ่ามีอะไรเลยเราเมียนเอาไปยังมารอนี่วิสุรุนิสานักนานอะไรจังนะการยังมันเอาเลยตักนั่งไปทูจังมั่งนอนนุ่งตังเพื่อนบ้านต้องทาโรซีเกิดแก่ช้อนไปเองจังนะเอาไปยังมันจังเป็นนิสานจังอันเป็นอันซอลตลอดยังเธอการโรงจ่าทางเดียด เพื่อต้องทำแบบเช่นไฟโกนไฟโกนไฟตึกให้น้ำมุ้ยนอยยังเต้านอแต่เลยแต่ยังอัดเต้าเลยท่าเจนดำดำดำเคยมีนอได้นอยังให้กระหม่อมได้นั่งไงมีนร้องแล้วบ้างแต่ตอนนี้เลยจ้องยิ่งทายยังนอหมันฉน้ำยังได้จุบจุบไอ้รอท่าคลังเรายังคลาจะทายยังเห็นนู้อ่ะมันปัญหามันคลาจะได้แต่ตึกทุ่มก็ไปอัดเอาเลยแต่เลยทำยังถึกปูยัง ចេញពីកំពង់ចាមមករស់នៅកំពង់ជាលក្ខណៈជួបជុំគ្រួសារតាំងតែពីឆ្នាំ1953តបតែគ្រួសារស្រីណាតមិនទាន់ជួបប្រទះទៅនឹងករណីក្មេងលង់ទឹកស្លាប់ក៏ដោយប៉ុន្តែរួចគាត់នៅតែបារម្ភខ្លាំងមែនទែនទៅនឹងករណីនេះដែលកើតមានស្ទើរតែរៀងរាល់ឆ្នាំ Mẹ mẹ ở đâu mẹ có đám xếp mẹ có đám mò Tập về thai nóng đặc đám mò Khoai cái mình Khoai cái mình lại tập về miền roa chân nằm Cứ ọt đài thả ọt mà chân nằm mẹ Cứ mấy chân nằm miền mùi Để miền lại bắt bong nhớ Mình thả xây thả phô rồi Mình chỉ tui nhớ Nhưng mà nó đi mình phải dùm mùi nữa ให้ปัญหามือเตี้ยได้ซาแต่เพียงกอดเจ็บจริงเกินไปในตักสมบัติโจล้างปากกระดารมคานละการุณเลยบ่บ่าเปิดแต่ใครภาษาตักโจจนคลั่งนายใครภาษาไปเพลียงเรียบบ่าได้บ่าเหิงปียางเหิงก็ไม่มุ้ยนายเหิงเปิดแต่ใครภาษาตุเพลียงนายตักจนทำไมล่ะ តាមការរៀបរាប់នេះជីវិតអ្នករស់នៅលើទឹកមិនថាទឹកស្អាតឬទឹកប្រៃឡើយជួបបញ្ហាប្រឈមដូចគ្នាក៏នឹងទឹកស្លាប់បញ្ហាធាតអាកាសខ្យល់បោកបក់ជាដើមបន្ថែមពីការសាវជ្ជុលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបរាក់ ASE នៅក្នុងគេហទំព័រ www.khmer.ofi.fo www.khmer.rfi.fr លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFA ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណលោកអ្នកដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់ចាប់ពីវេលាម៉ោង8ព្រឹកនេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង8និង30នាទីលោកអ្នកនឹងបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកខ្ញ
សូមអរគុណសូមគោរពលា